លោកអេឡានម៉ាជោគជ័យធំដោយ EU ព្រមានដាក់តន្តកម្មបន្ទាប់ពី Twitter បាត់ករណីអ្នកសាព័រមីន កាបិត័យសោកគំឡងទៅថ្មីៗនេះសហភាពអឺរ៉ុបបានធ្វើការប្រមានដល់គម្ពុជាមហាសាធិអឺរ៉ុបជាមួយក្នុងការដាក់ទណ្ឌកម្មមួយចំនួនបន្ទាប់ពី Twitter បានប្រកាសបិទករណីអ្នកសារព័ត៌មានជាច្រើនដែលក្នុងនោះមានអ្នកសារព័ត៌មានមកពីស្ថាប័ន CNN New York Times និង Washington Post ជាដើមនេះបើយោងតាមការចុះផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មាន CNBC ប្រភពបានបានដឹងថាលោកមាសកំពុងស្ថិតនៅក្នុងបន្តក្រុមរបស់សហភាពអឺរ៉ុបដែលតំណឹងនឹងទទួលរងការដាក់ទណ្ឌកម្មជាបន្តបន្ទាប់ក្នុងនេះ យ៉ាងណាមិញបើយើងតាមច្បាប់សេវាកម្ម Digital របស់សហភាពបរិបក្រុមហ៊ុន Twitter អាចនឹងត្រូវផាកពិន័យរហូតដល់ទៅ6%ឯណោះនៃប្រាក់ចំណូលប្រចាំឆ្នាំជាសិកោររបស់ខ្លួនសម្រាប់ការបំពេញសិទ្ធិអ្នកប្រតិរះជុំវិញបញ្ហានេះអ្នកស្រីវេរា ជូរ៉ាវ៉ាដែលជាអនុប្រធានគណៈកម្មការអឺរ៉ុបទទួលបន្ទុកការវិំលំនឹងតាមដានភាពបានយ័យនៅលើបណ្ដាញសង្គម Twitter ថាព័ត៌មាននៃការបាត់កណនីអ្នកសាព័រមីនតាមអង្គជិតរបស់ Twitter នៅលើ Twitter របស់លោកម៉ាស់គឺគួរឲ្យបារម្ភជូរ៉ាវ៉ាបានបន្តទៀតថាច្បាប់សេវាកម្ម Digital របស់សហភាពអឺរ៉ុបគឺទីមទាការគោរពសេរីភាពប្រព័ន្ធផ្សព្វផ្សាយនឹងសិតជាមូលដ្ឋានឲ្យលោកអេឡេម៉ាគួរតែដឹងអំពីរឿងនេះដែលនេះស្ថិតក្នុងច្បាប់របស់យើង បានរាជពូអតវត្តព័ត៌មានខ្លីនេះសូមបញ្ចប់តែប៉ុនេះជួបគ្នានៅវីដេអូក្រាកៗទៀតសូមអរគុណសូមគ្របលា